េតុអ្វីត្រូវស្ថាបនាផ្លូវជាតិលេខ41ដែលត្រូវចាយទឹកប្រាក់ប្រមាណជាង60លានដុល្លារអាមេរិកតាក់ទងជាមួយនឹងការស្ដារនិងលើកគុណភាពផ្លូវជាតិលេខ41ដែលមានប្រវែងសរុបជាង95គីឡូម៉ែត្រដែលនៅក្នុងនោះការស្ថាបនាផ្លូវនេះគឺត្រូវចំណាយថវិការហូតដល់ទៅជាង67លានដុល្លារអាមេរិកដោយនៅក្នុងនោះគឺមានហេតុផលដែលត្រូវតែលើកគុណភាពផ្លូវនិងស្ដារផ្លូវនេះឡើងវិញចាក់ស្ដែងផ្លូវជាតិលេខ41គឺភ្ជាប់ពីខេត្តកណ្ដាលនៅត្រង់ចំណុចថ្នល់ទៅតឹងរហូតដល់ស្រុកជុំគិរីខេត្តកំពតដោយត្រូវឆ្លងកាត់ខេត្តចំនួន4គឺខេត្តកណ្ដាលខេត្តកំពង់ស្ពឺខេត្តតាកែវនិងខេត្តកំពតហើយផ្លូវជាតិលេខ41នេះគឺត្រូវធ្វើឡើងដោយសាងសង់ជាប្រភេទផ្លូវក្រាលបេតុងកៅស៊ូ AC កម្រាស់5សង់ទីម៉ែត្រនិងពង្រីកទៅតឹងតួផ្លូវរហូតដល់ទៅ12ម៉ែត្រហេតុផលនៃការស្ដារនិងលើកគុណភាពកម្រិតផ្លូវជាតិលេខ41ដែលជាផ្លូវមួយខ្សែដ៏សំខាន់នេះសម្ដេចតេជោហ៊ុនសែនក៏បានរំលឹកថាផ្លូវនេះគឺជាដំរាយផ្លូវដែលត្រូវបានប្រើប្រាស់តាំងពីសម័យព្រះបាទអង្គឌួងនៅក្នុងសតវត្សទី19នៅក្នុងការតភ្ជាប់រាជធានីនៅឧដុង្គទៅដល់សមុទ្រខេត្តកំពតហើយផ្លូវជាតិលេខ41នេះក៏មានសារៈសំខាន់សម្រាប់វិស័យដឹកជញ្ជូននិងទេសចរផងដែរដោយតាក់ទងជាមួយនឹងផ្នែកសេដ្ឋកិច្ចគឺតភ្ជាប់ខេត្តសំខាន់សំខាន់ដែលធ្វើឲ្យការធ្វើដំណើរកាន់តែងាយស្រួលកាន់តែលឿននិងសុវត្ថិភាពជាងមុនដោយតភ្ជាប់ទៅកាន់កំពង់ផែអន្តរជាតិសំខាន់សំខាន់ដូចជាកំពង់ផែពហុបំណងនៃខេត្តកំពតមជ្ឈមណ្ឌលភស្តុភារកម្មដែលកំពុងសាងសង់កំពង់ផែទេសចរខេត្តកំពតនិងកំពង់ផែទេសចរខេត្តកែបនិងកោះទុនសាយដែលទើបនឹងសាងសង់ចប់រួចរាល់ហើយតាក់ទងជាមួយនឹងតំបន់ទេសចរធម្មជាតិវិញគឺនឹងតភ្ជាប់ទៅកាន់បណ្ដាខេត្តសំខាន់ៗដែលជាប់មាត់សមុទ្រដូចជាខេត្តបរសេនុខេត្តកែបនិងខេត្តកំពតនឹងតភ្ជាប់ទៅកាន់ផ្លូវជាតិសំខាន់ៗមួយចំនួនដូចជាផ្លូវជាតិលេខ3ផ្លូវជាតិលេខ4ផ្លូវជាតិលេខ31និងផ្លូវជាតិលេខ33ដូច្នេះការកែប្រែមុខមាត់ថ្មីនៃផ្លូវជាតិលេខ41នេះគឺពិតជាសំខាន់តាក់ទងជាមួយនឹងផ្នែកសេដ្ឋកិច្ចនិងផ្នែកទេសចរផងដែរហើយតាក់ទងជាមួយនឹងការសាងសង់វិញផ្លូវជាតិលេខ41ក្រុងនឹងបញ្ចប់នៅអំឡុងឆ្នាំ2026ដោយត្រូវអនុវត្តការសាងសង់ដោយក្រុមហ៊ុនសាជីវកម្មស្ពានថ្នល់ចិន CRBC និងត្រួតពិនិត្យបច្ចេកទេសដោយក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេសខ្វាងចូវវ៉ាន់អាន